បាទសួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកវិញទៀតហើយជួបជាមួយខ្ញុំបាទ T Gaming KH បាទឥឡូវនេះខ្ញុំសូមណែនាំកលឹះមួយសម្រាប់បងប្អូនដែលទើបតែលេងហ្គេមដំបូងខ្ញុំសូមណែនាំពីរបៀបបដូរ profile ឬក៏ថាបដូរ cover នៅលើហើយបងប្អូនសូមចុចទៅលើកន្លែងរូបហ្នឹងមកចុចលវិមួយមកបាទហើយបងប្អូនចុចទៅលើកន្លែងរូបដូចបិចកន្លែងរូប profile ហ្នឹងមកចុចលវាសិនមកចុចមួយមកបាទហើយឃើញពាក្យថា upload avatar នោះបងប្អូនចុចលើពាក្យ upload ហ្នឹងមកចុចលើហ្នឹងមកវាឲ្យយើងរើសរូបភាពយកមកដាក់ហ្នឹងហើយចឹងសូមចុចមួយមកឥឡូវខ្ញុំអូសរករូបដាក់ខ្ញុំអូសមកក្រោមទៀតឥឡូវខ្ញុំដាក់រូបមួយនេះនេះបាទនឹងខ្ញុំដាក់រូបហ្នឹងមកតើមកយើង open ទៅចូលហ្នឹងហើយនេះ upload successfully នេះតែប៉ុណ្្នឹងបានហើយបងប្អូនណាហ្នឹងរបៀបបដូរ profile អាវីដេអូមុនខ្ញុំធ្វើរបៀបបដូរឈ្មោះចឹងអត់មានអីទេបងប្អូនចឹងប៉ុណ្ណឹងហើយចឹងបាទសូមអរគុណច្រើនកុំភ្លេច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងបាទសូមអរគុណ